ដើមមង្ឃុតនេះខ្ញុំដាំ20ឆ្នាំនេះតែកោះ3ដងហើយដល់ពេលឥឡូវយកមកដាំឡើងនេះវាស្ថាពរមកដូចជាបាន8ឆ្នាំហើយតែដាំនេះគោលបំណងអត់មានដាំដើម្បីបានផ្លែអីទេព្រោះយើងដឹងថាស្ថានដីនេះវាមិនអាចដាំបានផ្លែបានអីទេគាត់ដាំឲ្យកូនស្គាល់ថាមង្ឃុតដើមវាអញ្ចឹងហើយលំអតាំងអីចឹងទៅព្រោះយើងរាល់ដងយើងញ៉ាំតែមង្ឃុតអត់ស្គាល់ដើមលទ្ធផលគឺយើងចង់ឲ្យតែកូននឹងស្គាល់ថាអូអាហ្នឹងដើមមង្ឃុតស្លឹកវាចេះចេះឬអញ្ចឹងទៅប៉ុន្តែបើអ្នកចំការគេដាំដើមមង្ឃុតអត់មានចង់ស្គាល់ស្លឹកស្គាល់អីគេចង់បានផ្លែតែដល់ពេលអាកំណត់យើងចង់ឲ្យកូនស្គាល់នេះអញ្ចឹងអត់ចាំបាច់ផ្លែទេយើងអត់មានតូចចិត្តថាវាអត់ផ្លែផ្លែទេគ្រាន់តែថាឲ្យវាមានស្គាល់ថានេះមានដើមមង្ឃុតមួយដើមនៅមុខផ្ទះអីចឹងទៅត្រង់ផ្លែបានមួយដែរបានពីរដែរមានតូចចិត្តអីវាទេអញ្ចឹងរឿងខ្លះវាធ្វើមកដូចតែគ្នាទេប៉ុន្តែលទ្ធផលមិនមែនដោយសារដើមនឹងទេដោយសារតែម្នាក់ម្នាក់មានគោលដៅផ្សេងគ្នាដល់គោលដៅផ្សេងគ្នាមនុស្សឲ្យលទ្ធផលប្រៀបធៀបដូចគ្នាតែគោលដៅរបស់គេផ្សេងគ្នាទេតាមបើដាំអត់ផ្លែអញ្ចឹងកាប់វាចោលថាទេមែនទេយើងដាំគាត់តែចង់ឲ្យកូនវាស្គាល់ថាហ្នឹងដើមមង្ឃុតស្លឹកវាអញ្ចេះវាអញ្ចេះតែបើគោលដៅអ្នកគេឃើញគេថាដាំអត់ផ្លែដាំមកជាអៀតអីមែនចឹងអ្វីដែលយើងធ្វើយើងមានគោលដៅរបស់យើងគេមានគោលដៅរបស់គេតែគ្រាន់តែការឃើញគិតវាខុសគ្នាអញ្ចឹងកុំបន្ទោសការគិតរបស់គេគេអត់ដឹងពីចំណុចនៃការគិតរបស់យើងគោលដៅរបស់យើងទេមនុស្សម្នាក់ម្នាក់ធ្វើមានការគិតរៀងខ្លួនអញ្ចឹងកុំបន្ទោសអ្វីដែលយើងធ្វើឲ្យខុសគេក៏កុំបន្ទោសអាគេធ្វើឲ្យខុសយើងក៏កុំបន្ទោសព្រោះលទ្ធផលគឺនៅក្នុងគោលដៅរបស់មនុស្សម្នាក់ម្នាក់តែប៉ុណ្ណឹង។